ចាប់ដើមនេះសុំបែបយឺតយឺតស្លូស្លូចាThank you.
ន់ទៀតចាសសុំសំឡេងមួយមកចាដល់អត់មានឃើញតមានអ្នករត់មកឡាញ់ផ្លឹកមើលចាសចាសនេះខ្ញុំក៏សូមអធិស្ឋានដែរសំឡេងរៀងប្លោតិចណាកុំច្រឡំមកមានហូលអ្វីទេទេឡាយលក្ខណៈធម្មតាចឹងបើគាត់ថាថៃវាស្អកចាសអាកាសធាតុប្រែប្រួលចាសក៏រីករាយបន្តជាមួយនឹងខ្ញុំនឹងបទទៀតចាសគឺបទភ្លៀងធ្លាក់ក្នុងបេះដូងចាសអញ្ជើញដល់អ្នកទាំងអស់គ្នាដូចជារៀបតិចអូខេ Let's go
អត់ទំច្រើនមកតែដូចម្នាក់ម្នាក់ត្រៀមខ្លួនហើយ